ជួបគ្នាសារជាថ្មីសម្រាប់បងប្អូនទាំងអស់គ្នាដែលនិយមក៏ដូចជាគ្រប់គ្រងខ្មែរម៉ូតូ review នៅក្នុងវីដេអូនេះខ្ញុំសូមណែនាំនៅផលិតផលមួយដែលជាផលិតផលវាដើរតួជាសំខាន់មែនទែនសម្រាប់ការបើកបរក៏ដូចជាសម្រាប់ម៉ូតូរបស់បងប្អូនហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការ unbox នៅប្រអប់កេសបាទនៅផលិតផលមួយដែលនឹងធ្វើការជម្រាបជូនដល់បងប្អូនទាំងអស់គ្នាជាស្ដែងនៅក្នុងវីដេអូបងប្អូនបានឃើញហើយគឺជាព្រីម៉ាស៊ីនដែលមានឈ្មោះថា Mollex ដែលជាបច្ចេកវិទ្យារបស់អាល្លឺម៉ង់ហ្នឹងហើយសម្រាប់ Mollex ដែរគឺវាកំពុងតែចរាចរណ៍ច្រើនមែនទែននៅក្នុងប្រទេសកម្ពុជាយើងជាពិសេសគឺនៅខេត្តដែលនៅជិតនឹងរាជធានីភ្នំពេញគឺកំពុងតែមានដេប៉ូក៏ដូចជាមានចរាចរណ៍នៃការប្រើប្រាស់ផ្លាស់ប្ដូរគឺច្រើនមែនទែនសម្រាប់ខេត្តដែលនៅឆ្ងាយៗដូចជាកោះកុងរតនគិរីមណ្ឌលគិរីអីគឺអត់ទាន់មានការចែកចាយទៅដល់ទេតែក៏នឹងទៅដល់នៅក្នុងពេលឆាប់ៗនេះដែរយើងងាកមកកាន់ការបើកប្រអប់វិញសម្រាប់មួយកេសនេះដែរគឺខ្ញុំទទួលបានពីខាងរាជធានីភ្នំពេញដើម្បីធ្វើការផ្លាស់ប្ដូរទៅលើ Honda Dream ឆ្នាំ2020របស់ខ្ញុំនឹងបង្ហាញជូនអំពីគុណសម្បត្តិក៏ដូចជាលក្ខណៈពិសេសរបស់វាសម្រាប់ព្រីម៉ាស៊ីន Mollex ទៅលើម៉ូតូរបស់យើងហ្នឹងហើយសម្រាប់វីដេអូនេះខ្ញុំបង្ហាញជូនខ្លះៗទេជាវីដេអូដំបូងបាទសម្រាប់ Mollex គឺយើងមានជម្រើសច្រើនយើងមានជម្រើស1លីត្រក៏មានយើងមានជម្រើសសម្រាប់ម៉ូតូអាសង់ឬក៏ប្រភេទអូតូ Scoopy ប្រភេទម៉ូតូផ្សេងៗប្រភេទអូតូហ្នឹងហើយគឺចំណុះ800មីលីលីត្រឬក៏គេហៅចំណុះ80ហ្នឹងឯងយើងងាកមកកាន់លក្ខណៈពិសេសមួយដែលខ្ញុំផ្ដោតនៅពេលដែលខ្ញុំបានដឹងគឺ Mollex មានសារធាតុ coolant នៅក្នុងប្រេងម៉ាស៊ីនយើងធៀបទៅនឹងប្រេងម៉ាស៊ីនផ្សេងគឺវាមានលក្ខណៈពិសេសត្រង់នេះដែលខ្ញុំចាប់អារម្មណ៍មុនគេកាលណាយើងប្រើប្រាស់ Mollex នៅក្នុងម៉ាស៊ីនម៉ូតូក៏ដូចជាម៉ាស៊ីនយានយន្តរបស់បងប្អូនគឺយើងពេលដែលយើងបើកបរផ្លូវឆ្ងាយក៏ដូចជាបើកបរផ្លូវកកស្ទះច្រើនម៉ាស៊ីនរបស់យើងគឺมันមានកម្ដៅដូចជាប្រេងម៉ាស៊ីនធម្មតាទេដោយសារតែវាមានសារធាតុធ្វើឲ្យម៉ាស៊ីនរបស់យើងមានហៅថារក្សានៅកម្ដៅបានល្អមានន័យថាมันឡើងខ្ពស់ហើយនឹងអាចធ្វើឲ្យម៉ូតូបងប្អូនឬក៏រថយន្តបងប្អូននៅតែមានសន្ទុះនិងមានគុណភាពល្អហើយនឹងលក្ខណៈពិសេសមួយទៀតគឺសារធាតុរបស់វាគឺធ្វើឲ្យម៉ាស៊ីនរបស់យើងមិនងាយតាណាទេហ្នឹងហើយបាទនេះជាចំណុចខ្លះៗទេសម្រាប់ធ្វើការចែកជូនដល់បងប្អូនទាំងអស់គ្នាហើយជាក់ស្ដែងនៅវីដេអូក្រោយខ្ញុំនឹងធ្វើការផ្លាស់ប្ដូរជាមួយនឹងម៉ូតូរបស់ខ្ញុំអាសង្ខតែម្ដងហ្នឹងហើយដើម្បីឲ្យបងប្អូនបានឃើញនិងបានដឹងអំពីគុណសម្បត្តិរបស់វាអរគុណច្រើនចំពោះការទស្សនាវីដេអូខ្មែរម៉ូតូ review សង្ឃឹមបងប្អូនចូលចិត្តនិងនៅតែបន្តគាំទ្រ channel របស់ខ្ញុំអរគុណយើងចាំជួបគ្នានៅវីដេអូក្រោយ